9ខែវិច្ឆិកាឆ្នាំ2019គ្មានទេនៅវត្តមានរបស់សំរងស៊ីមេចលនាទៀមក្រៅច្បាប់នៅក្នុងប្រទេសកម្ពុជាដែលខុសទាំងស្រុងទៅនឹងការប្រកាសក្តែងក្តែងកាលពីប្រហែលថ្ងៃមុនថាលោកនឹងមកដល់ប្រទេសកម្ពុជាដោយគ្មានផ្លាស់ប្ដូរនៅថ្ងៃទី9ខែវិច្ឆិកាឆ្នាំ2019ដើម្បីទម្លាក់សម្ដេចនាយកហ៊ុនសែននាយករដ្ឋមន្ត្រីនៃប្រទេសកម្ពុជាដែលកើតចេញពីការបោះឆ្នោតស្របច្បាប់ក្រុមអ្នកគាំទ្រចលនាផ្ដួលរំលំរបស់តន្តិតសំរងស៊ីបានលួចទម្លាយឲ្យដឹងថាការបរាជ័យដ៏ធំប្រកបទៅដោយភាពអាម៉ាស់របស់លោកសំរងស៊ីនៅថ្ងៃទី9ខែវិច្ឆិកានោះគឺដោយសារតែការមិនចូលរួមគាំទ្រដោយក្រុមរបស់លោកកឹមសុខាពួកគេអះអាងថារយៈពេលកន្លងមកបន្ទាប់ពីលោកកឹមសុខាបានប្រកាសធ្វើរដ្ឋប្រហារនៅថ្ងៃទី9ខែវិច្ឆិកាក្រុមរបស់លោកកឹមសុខាមិនត្រឹមតែមិនគាំទ្រទេថែមទាំងចេញមុខប្រឆាំងទៀតផងដោយរិះគន់ចលនានេះថានឹងបង្កឲ្យមានភាពវឹកវរពលរដ្ឋរងទុក្ខវេទនាបើសិនជាកើតមានពិតមែនហើយការបង្កហិង្សានេះមិនមែនជាគោលនយោបាយរបស់លោកកឹមសុខាតាំងពីដើមមកនោះទេសកម្មជនដដាលនេះបានបញ្ជាក់ទៀតថាទោះបីជាបរាជ័យធ្ងន់ធ្ងរយ៉ាងណាក្តីលោកសំរងស៊ីមិនឲ្យមានការផ្សព្វផ្សាយថាខ្លួនបរាជ័យនោះទេប៉ុន្តែឲ្យជំរុញផ្សព្វផ្សាយថាចំណុចបរាជ័យថ្ងៃទី9ខែវិច្ឆិកាគឺជាការចាប់ផ្ដើមចលនាទៅវិញដើម្បីធ្វើយ៉ាងណារំងាប់អារម្មណ៍របស់អ្នកគាំទ្រនិងមិនឲ្យបាក់ទឹកចិត្តមួយវិញទៀតការផ្សព្វផ្សាយអំពីថ្ងៃទី9ខែវិច្ឆិកាជាថ្ងៃចាប់ផ្ដើមនៃការធ្វើចលនាផ្ដួលរំលំរាជរដ្ឋាភិបាលនេះក៏នឹងคล้ายទៅជាយុទ្ធនាការមួយដើម្បីប្រមូលថវិកាពីអ្នកគាំទ្រឲ្យបានកាន់តែច្រើនជាបន្តបន្ទាប់ទៅទៀតសម្រាប់វត្តមានលោកសំរងស៊ីនៅក្នុងប្រទេសម៉ាឡេស៊ីវិញត្រូវបានសកម្មជនដដារុកនេះបញ្ជាក់ថាម៉ាឡេស៊ីមិនបានផ្ដល់សារៈសំខាន់ទៅដល់លោកសំរងស៊ីឡើយដោយដំបូងនៅពេលដែលមកដល់ប្រលានយន្តហោះកូឡាឡាំពួរលោកសំរងស៊ីត្រូវបានសមត្ថកិច្ចអន្តោប្រវេសន៍ម៉ាឡេស៊ីឃាត់ខ្លួនយកទៅសួរនាំដោយអ្នកស្រីមូសុខហួរដែរបន្ទាប់ពីឃាត់ខ្លួនសួរនាំនេះលោកសំរងស៊ីត្រូវបានរដ្ឋាភិបាលម៉ាឡេស៊ីឲ្យចូលប៉ុន្តែដាច់ខាតមិនឲ្យធ្វើសកម្មភាពនយោបាយប្រឆាំងទៅនឹងរដ្ឋាភិបាលកម្ពុជានោះទេហើយវត្តមានរបស់លោកនៅប្រទេសម៉ាឡេស៊ីនេះគឺត្រឹមតែជាអ្នកតែឈរមួយរូបតែប៉ុណ្ណោះទោះបីជាលោកសំរងស៊ីមិនឲ្យមានការផ្សព្វផ្សាយថាខ្លួនបរាជ័យនៅក្នុងផែនការថ្ងៃ9វិច្ឆិកាយ៉ាងណាក្តីប៉ុន្តែក្នុងកិច្ចប្រជុំមួយនៅក្នុងប្រទេសម៉ាឡេស៊ីដើម្បីវាយតម្លៃស្ថានភាពកាលពីល្ងាចថ្ងៃទី9ខែវិច្ឆិកាលោកអេងឆៃអៀងមេដឹកនាំមួយរូបរបស់ចលនាឧទាមបានប្រាប់សកម្មជនរបស់ខ្លួននៅប្រទេសថៃថាផែនការរដ្ឋប្រហារផ្ដួលរំលំរាជរដ្ឋាភិបាលដែលគៀងគរមនុស្សចូលរួមមកកម្ពុជាថ្ងៃទី9វិច្ឆិកាមិនទទួលបានជោគជ័យឡើយដោយសារតែចំនួនអ្នកចូលរួមមានតិចតួចបំផុតជាមួយគ្នានោះការឧបត្ថម្ភគាំទ្រពីខាងក្រៅក៏មានចំនួនតិចតួចផងដែរសូមបញ្ជាក់ផងដែរថាតដិតសំរងស៊ីនិងបពពួកបានប្រកាសផ្ដួលរំលំរាជរដ្ឋាភិបាលកម្ពុជាតាមរយៈដំណើរមាតុភូមិនិវត្តន៍របស់លោកនៅថ្ងៃទី9ខែវិច្ឆិកាឆ្នាំ2019ដោយធ្វើចលនាចេញពីទឹកដីថៃទំលុះព្រំដែនប៉ោយប៉ែតខេត្តបន្ទាយមានជ័យចូលមកកាន់កម្ពុជាដើម្បីទាមទារទម្លាក់សម្ដេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃកម្ពុជាចេញពីដំណែងប៉ុន្តែទោះបីជាយ៉ាងនេះក្តីរយៈពេលមួយថ្ងៃនៅថ្ងៃទី9ខែវិច្ឆិកាឆ្នាំ2019ស្ថានភាពនៅទូទាំងប្រទេសកម្ពុជាពិសេសតាមព្រំដែនកម្ពុជាថៃគឺដំណើរការបានយ៉ាងល្អដូចធម្មតាមិនមានអ្វីប្រែប្រួលនោះទេហើយប្រជាពលរដ្ឋបែរជាសប្បាយរីករាយនឹងការចូលរួមពិសាអំបុកខ្មែរថៃជាតិសាសនានិងព្រះមហាក្សត្រដែលដាក់ចេញដោយសម្ដេចតេជោហ៊ុនសែនទៅវិញ